បាទអនុញ្ញាតគ្រប់នឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍បងៗសិស្សានុសិស្សថ្នាក់ទី9ទាំងអស់គ្នាក្នុងវីដេអូនេះលោកគ្រូនឹងបង្រៀនបន្តនៅវីដេអូបន្តអំពីវីដេអូមុនដែលក្នុងវីដេអូនេះលោកគ្រូនឹងលើកឡើងអំពីចម្ពោះទី3នេះអំពីប្រវត្តិសាស្ត្រនៃប្រទេសនៅក្នុងតំបន់កាលពីចម្ពោះមុនគឺយើងនិយាយអំពីប្រវត្តិសាស្ត្រនៅក្នុងប្រទេសកម្ពុជាហើយចូលមកចម្ពោះទី3នេះគឺយើងនិយាយអំពីប្រវត្តិសាស្ត្រនៅក្នុងតំបន់ដូចម្ដងជានៅក្នុងតំបន់អាស៊ីនេះគឺត្រូវការបន្តនៅសន្តិភាពក៏ដូចជាបន្តនៅកិច្ចសហការប្រតិបត្តិនិងទំនាក់ទំនងល្អជាមួយនឹងការអភិវឌ្ឍជាមួយនឹងប្រទេសជាតិមួយៗឲ្យដើម្បីកាន់តែខ្លាំងដើម្បីកាន់តែរីកចម្រើនគឺយើងត្រូវការរួមសាមគ្គីគ្នាឬការសាងកិច្ចសហប្រតិបត្តិការគ្នាទៅការមានទំនាក់ទំនងល្អទៅការអភិវឌ្ឍហើយយើងមិនត្រូវការសង្គ្រាមឈ្លានពានគ្នាទេជាមួយយើងជិតខាងគ្នាគឺយើងអត់ត្រូវឈ្លានពានគ្នាតើយើងឈ្លានពានគ្នាយើងធ្វើសង្គ្រាមគឺយើងអត់មានពេលសម្រាប់ការរស់ស៊ីអត់មានពេលសម្រាប់ការអភិវឌ្ឍនៅប្រទេសរបស់ខ្លួនហើយការដែលយើងលើកតបមកឈ្លានពាននៅប្រទេសភូមិផងដបងជាមួយគ្នាហ្នឹងប្រទេសជិតខាងអំពើអាក្រក់វាជាអំពើអាក្រក់បំផុតហ៎ដល់ពេលដែលយើងឈ្លានពានតែជិតខាងហើយវាជាអំពើមួយដែលក្បត់ទៅនឹងគោលការណ៍របស់អង្គការសមាគមអាស៊ានទាំងស្រុងជាស្រេចដូចឃើញស្អីហើយគឺបច្ចុប្បន្នគឺអាស៊ានគឺមានសមាជិកអាស៊ាននៅក្នុងរបបទីនេះគឺមានរហូតដល់10ប្រទេសហើយដូច្នេះប្រទេសទីសមាជិកអាស៊ានទាំងអស់ក៏គួរតែដោតទៅលើគឺហើយដូច្នេះប្រទេសសមាជិកអាស៊ានទាំងអស់គួរតែកោតទោសចំពោះនៅប្រទេសណាមួយដែលប្រព្រឹត្តបទល្មើសនឹងគោលការណ៍របស់អាស៊ានមានប្រទេសណាដែលធ្វើខុសទៅនៅបទបញ្ញត្តិរបស់អាស៊ានគឺអាស៊ាននឹងកោតទោសជាញចូលមកកាន់មេរៀនទី1មេរៀនទី1គឺយើងនិយាយអំពីប្រទេសឥណ្ឌូនេស៊ីជានៅក្នុងមេរៀនរបស់យើងគឺយើងមានចំណុចសំខាន់ក៏ដូចជាគោលបំណងចំនួន3ទី1គឺយើងយល់អំពីស្ថានភាពភូមិសាស្ត្រនិងសេដ្ឋកិច្ចនៅក្នុងសម័យអាណាចក្រនៅក្នុងសម័យអាណានិគមហូឡង់យើងក្នុងចំណុចសំខាន់មេរៀនរបស់យើងគឺយើងមានចំនួន3ឬក៏គោលបំណង3រៀនរបស់យើងក៏យើងអញ្ចឹងនៅក្នុងមេរៀនរបស់យើងយើងមានគោលបំណងចំនួន3ទី1គឺយើងដឹងអំពីស្ថានភាពនៅភូមិសាស្ត្រអញ្ចឹងនៅក្នុងមេរៀនរបស់យើងក៏យើងមានគោលបំណងចំនួន3ក្រោយពីសិក្សាមេរៀននេះចប់ដែលយើងត្រូវតែដែលយើងចំណុចក្នុងមេរៀនរបស់យើងគឺយើងមានគោលបំណង3នៅក្រោយពេលដែលយើងសិក្សាមេរៀននេះចប់យើងនឹងចែកអំពីចំណុចទាំង3នេះទី1គឺយើងមកដឹងអំពីទីតាំងភូមិសាស្ត្រក៏ដូចជាសេដ្ឋកិច្ចនៅក្នុងសម័យអាណានិគមរបស់ហូឡង់និងជប៉ុនណាទី2គឺយើងចាប់ប្រៀបធៀបសេដ្ឋកិច្ចប្រទេសឥណ្ឌូនេស៊ីទៅនឹងប្រទេសកម្ពុជាក្រោយពេលបានឯករាជ្យទី3គឺយើងស្រង់យកបទពិសោធន៍ល្អៗសម្រាប់ជោគជ័យក្នុងការអភិវឌ្ឍប្រទេសជាតិរបស់ខ្លួនឬក៏ដូចជាក្នុងក្រុមសង្គមគ្រួសាររបស់ខ្លួនមួយយើងនិយាយអំពីស្ថានភាពភូមិសាស្ត្រទៅនឹងប្រជាជនណានៅក្នុងប្រទេសឥណ្ឌូនេស៊ីគឺជាកម្រងកោះមួយដែលមានចំនួនប្រហែលជា 17,508 លេចទៅតាមបណ្ដោយខ្សែអេក្វាទ័រហើយប្រវែងប្រហែលជា 5,150 គីឡូម៉ែត្រប្រទេសឥណ្ឌូនេស៊ីគឺមានកោះចំនួន4ធំធំកោះ4ធំធំនេះគឺមានដូចជាកោះសាឡាបកោះឈ្វីកោះបូណេអូនិងកោះស៊ូម៉ាត្រាអញ្ចឹងនេះគឺជាកោះ4សំធំនៃប្រទេសឥណ្ឌូនេស៊ីហើយស្ថិតនៅជាប់ជាមួយនឹងមហាសមុទ្រ2គឺមហាសមុទ្រឥណ្ឌានិងមហាសមុទ្រប៉ាស៊ីហ្វិក
ចុងមកសម្បត្តិ Pacific គឺជាសម្បត្តិមួយដែលជាប់ចំណាប់ថ្នាក់លេខ1ដែលធំជាងគេនៅលើពិភពលោកហើយនៅក្នុងពាក់កណ្ដាលនៃឆ្នាំ1990ប្រទេសនេះគឺមានប្រជាជនប្រមាណជាជាង185ពលានអ្នកហើយបានរាយប៉ាយមិនស្មើគ្នាពីពេញនៅលើកោះទាំងអស់នោះជាមានន័យថាការរស់នៅជាលក្ខណៈជាបណ្ដុំជាក្រុមនឹងគឺអត់ស្មើគ្នាទាំងឡាយខ្លះតិចកន្លែងខ្លះច្រើនអញ្ចឹងទៅហើយនៅក្នុងប្រទេសឥណ្ឌូនេស៊ីគឺមានក្រុមជនជាតិនិយាយជាភាសាជាង300ភាសាផ្សេងៗគ្នាជាមានន័យថាមានជនជាតិដែលរស់នៅនឹងគឺគាត់ប្រើភាសាផ្សេងៗគ្នានិយាយខុសគ្នារហូតដល់ទៅ300ភាសាហើយក្រុមនីមួយៗគឺមានវប្បធម៌គេដំណើរដោយឡាយដោយឡាយរបស់ខ្លួនអញ្ចឹងមិនក៏ខ្លួននៅជាក្រុមហើយគាត់មានសិល្បៈគឺជាវប្បធម៌គឺជាសម្ដីពាក់អីគាត់មានរៀងៗខ្លួនខុសៗគ្នាណាហើយក្នុងប្រជុំកោះឥណ្ឌូនេស៊ីមានរដ្ឋ2បែបធំៗគឺរដ្ឋនៅតាមតំបន់ឆ្នេរនិងរដ្ឋនៅតាមកោះណារដ្ឋនៅតាមតំបន់ឆ្នេរគឺនៅតាមពីមហើយតាមទន្លេប្រកបទៅដោយផែលឡោហើយចាក់ផុតពីគ្រោះថ្នាក់ទាំងពួងហើយតែងតែមានការពឹងពាក់ទៅលើពាណិជ្ជកម្មទៅតាមតំបន់និងអន្តរជាតិណាជាមានន័យថាតាមតំបន់ឆ្នេរនឹងគឺអំណោយផលជាមួយនឹងការធ្វើកសិកម្មតែតែមានអ្នកមកពឹងពាក់អ្នកមកធ្វើចំនួនណាមិនថាចំនួនតាមតំបន់ជិតខាងហើយក៏ដូចជាចំនួនអន្តរជាតិណារីឯកោះភាគច្រើនពឹងទៅលើផលិតផលកសិកម្មគ្រប់បែបយ៉ាងដែលបានមកពីបន្ទុកក្នុងភ្លើងដែលរឿងយ៉ាងណាដីក្រហមកាលវាបន្ទុកក្នុងភ្លើងវាបន្សល់ទុកនៅដីក្រហមប្រភេទដីដែលមានជីជាតិមានជីហ៎ហើយនឹងតំបន់ដីល្បាត់បីល្បាត់របៀបដីអខពកទុនទុនដែលយើងអាចយកទៅធ្វើស្រែចម្ការហ៎ធ្វើកសិកម្មអំណត់ដំណាំផ្សេងផ្សេងបានទី2យើងនិយាយអំពីស្ថានភាពសេដ្ឋកិច្ចនៅក្នុងសម័យអាណានិគមហូឡង់អញ្ចឹងបើយើងនិយាយពីសម័យអាណានិគមហូឡង់គឺយើងពឹងផ្អែកទៅលើអីសេដ្ឋកិច្ចមែនយើងអាចនិយាយថាជាដង្ហើមនៃសម័យដែរហើមកាលណាមានសេដ្ឋកិច្ចមានលុយច្រើនលុយកាលណាអត់សេដ្ឋកិច្ចមានន័យថាអត់លុយយើងប្រទេសអភិវឌ្ឍបានតើតើមានលុយដែរអញ្ចឹងដង្ហើមនៃសេដ្ឋកិច្ចគឺពឹងទី1គឺទៅលើវិស័យពាណិជ្ជកម្មមានន័យថាវិស័យធ្វើចំនួនការជួញដូរអញ្ចឹងនៅក្នុងកំឡុងសតវត្សទី17ក្រុមហ៊ុនឥណ្ឌាកើតនឹងពួកហូឡង់គឺមានការតាក់ទងនឹងប្រជុំកោះឥណ្ឌូនេស៊ីជាលើកដំបូងគឺទៅតាមរយៈការធ្វើពាណិជ្ជកម្មជាមួយនឹងរដ្ឋតាមតំបន់ឆ្នេរអញ្ចឹងគឺគាត់មានទំនាក់ទំនងល្អហើយគាត់បាននាំនៅទំនិញដើម្បីជួយមកធ្វើពាណិជ្ជកម្មចែកទៅតាមតំបន់ឆ្នេរហើយពួកគេគឺមានបំណងកាន់កាប់ផ្ដាច់មុខនៅក្នុងចំនួនគ្រឿងទេសនៅលក់ទៅលើអឺរ៉ុបអញ្ចឹងចំនួនគ្រឿងទេសនេះគឺចំនួនទៅលើគ្រឿងយើងធ្វើម្ហូបហ្នឹងគឺគ្រឿងទេសហើយការធ្វើពាណិជ្ជកម្មផ្ដាច់មុខរបស់ហូឡង់ធ្វើឲ្យប៉ះពាល់ទៅដល់សេដ្ឋកិច្ចនៅប្រជុំកោះឥណ្ឌូនេស៊ីជាខ្លាំងណាជាងកាលណាក៏ផ្ដាច់មុខមានន័យថាប្រជាជនក៏ដូចជាអ្នកអូស៊ីខ្នាតតូចតូចផ្សេងទៀតក៏ត្រូវការលក់ដូរដែរវាបាត់ភ្ញៀវបាត់អតិថិជនរបស់លក់ទៅធ្វើទីផ្សារណាជាងហើយវាធ្វើឲ្យប៉ះពាល់ទៅដល់អ្នកធ្វើប៉ះពាល់ទៅដល់សេដ្ឋកិច្ចនៅប្រជុំកោះឥណ្ឌូនេស៊ីនឹងយ៉ាងខ្លាំងណាមានអ្នកអូស៊ីតូចតូចនេះគឺប៉ះពាល់ហើយគាត់ពិបាកហួចចំណូលហើយពួកគេអាចបំផ្លាញនឹងបណ្ដាញពាណិជ្ជកម្មបន្តិចម្ដងបន្តិចម្ដងអញ្ចឹងកាលណាគាត់ផ្ដាច់មុខអញ្ចឹងគឺវាធ្វើឲ្យតម្បាញនៃពាណិជ្ជកម្មតែអ្នកមានអូស៊ីមុខរបរដូចគ្នាគឺរបរឬក៏របរខុសគ្នាអញ្ចឹងគេមានទំនាក់ទំនងគ្នាដល់ពេលគាត់ផ្ដាច់មុខអញ្ចឹងវាចាប់ផ្ដើមធ្វើឲ្យតំណែងតំណងវាកាន់តែថយចុះបាត់តិចម្ដងតិចម្ដងហើយនៅក្នុងតំបន់ដែលមានជីវិតរាប់រយឆ្នាំមកហើយនេះ
ពួកពាណិជ្ជកម្មតូចតាចត្រូវបានគេកំណត់ព្រំដែននៅក្នុងការធ្វើជំនួញការធ្វើពាណិជ្ជកម្មនៅតាមតំបន់ហ្នឹងអញ្ចឹងពាណិជ្ជកម្មក្រៅប្រទេសត្រូវបានក្រុមហ៊ុនអឺរ៉ុបគ្រប់គ្រងនិងចាត់ចែងទាំងស្រុងហើយពាណិជ្ជកម្មរវាងតំបន់និងតំបន់ជាការទទួលខុសត្រូវដោយជនជាតិចិនដែលធ្វើដោយអន្តរប្រវេសន៍មកពីប្រទេសចិនភាគខាងត្បូងក្រោយមកការគ្រប់គ្រងរបស់ពួកហ៊ុនឡង់គេឃើញថាផ្នែកសេដ្ឋកិច្ចនៅក្នុងកោះស៊ូម៉ាត្រាក្នុងរយៈពេលជាង30ឆ្នាំដំបូងគឺមានការផ្លាស់ប្ដូរគួរឲ្យកត់សម្គាល់ហើយនៅលើកោះស៊ូម៉ាត្រានឹងបានក្លាយទៅជាតំបន់គ្រប់គ្រងឆ្នាំជក់មួយដ៏ធំបំផុតនិងមានគុណភាពល្អដាច់គេនៅក្នុងចំណោមនៃប្រទេសគ្រប់គ្រងនៅឆ្នាំជក់ទាំងលើពិភពលោកនៅពេលដែលបានឃើញគេរកឃើញនៅកំណប់ព្រេងនៅក្នុងទសវត្សរ៍ឆ្នាំ1920ទឹកដីរបស់ស៊ូម៉ាត្រានឹងបានក្លាយទៅជាទឹកដីក្រុមហ៊ុនព្រេងសាភូមិន្ទរបស់ហូឡង់វិច2យើងនិយាយអំពីផលបាកនៃកំណើនប្រជាជននៅក្នុងទីក្រុងកាលណាប្រជាជនកើនច្រើនគឺប្រកបជាមានតម្រូវការច្រើនត្រូវការទាំងថវិកាត្រូវការទាំងរបស់ហូបចុកនៅសម្ភារៈប្រាស់ផ្សេងផ្សេងអូខេចេញនៅក្នុងមុនសតវត្សឆ្នាំ1910ទីក្រុងសំខាន់សំខាន់ទៅលើកោះជ្វាគឺមានពលរដ្ឋចំនួន3ជាច្រើនដែលបានធ្វើអន្តោប្រវេសន៍មកពីតំបន់ដាច់ស្រយាលហើយនៅក្នុងទីក្រុងនោះគឺទទួលរងគ្រោះដោយសារតែទឹកចំនួនដ៏ធ្ងន់ធ្ងរនៃរដូវវស្សាជារៀងរាល់ឆ្នាំជាមានន័យថានៅតំបន់ហ្នឹងគឺជាតំបន់មួយទទួលរងគ្រោះជាមួយនឹងទឹកចំនួននៅពេលដែលរដូវវស្សាដែលមានទឹកជន់ឡើងលិចលង់នៅតំបន់នោះធ្វើឲ្យខូចខាតនៅដំណាប់ដំណោចក៏ដូចជាខូចខាតនៅផ្ទះសម្បែងហើយប្រជាជនត្រូវរងគ្រោះដោយជំងឺគ្រុនចាញ់និងជំងឺរាតត្បាតផ្សេងៗអញ្ចឹងកាលណាក៏ទឹកដក់ច្រើនវាធ្វើឲ្យកើតមូសកើតអីអញ្ចឹងទៅចាញ់ទឹកចាញ់ដីអញ្ចឹងទៅធ្វើឲ្យមានជំងឺគ្រុនចាញ់ដែរអញ្ចឹងទៅហេហើយរដ្ឋាភិបាលនៃអាណានិគមគ្មានគោលនយោបាយច្បាស់លាស់នៅក្នុងការពិនិត្យអញ្ចឹងមានន័យថាពេលនោះគឺរដ្ឋាភិបាលគាត់ដឹកសេចក្តីខ្វល់ជាមួយនឹងសុខភាពរបស់ប្រជាជនយ៉ាងឲ្យធ្វើឲ្យជំងឺនឹងកាន់តែរីករាលដាលធំអញ្ចឹងដំណោះការដោះស្រាយវិបត្តិចំពោះមុខនេះគឺបានកើតមានថាបានឡើងកើនឡើងជាច្រើនហើយជីវភាពរស់នៅរបស់ប្រជាជននៅឥណ្ឌូនេស៊ីនៅក្នុងទីក្រុងនានាស្ទើរតែទាំងអស់គឺកាន់តែលំបាកឡើងចាប់ពីឆ្នាំ1920រហូតដល់ទសវត្សរ៍នៃឆ្នាំ1970អញ្ចឹងដូចឃើញចាស់ស្ដាយហើយកាលណាប្រជាជនគាត់រស់នៅគាត់ពោពេញទៅដោយជំងឺឈឺស្កាត់ឬតបផ្សេងផ្សេងក៏ដូចជាជំងឺប្រចាំអញ្ចឹងគាត់អត់មានពេលសម្រាប់អូស៊ីឬក៏ធ្វើកសិកម្មឬក៏ធ្វើពាណិជ្ជកម្មអីដើម្បីទទួលបានប្រាក់ចំណូលមកហើយអញ្ចឹងកាលណាពួកគាត់អត់មានប្រាក់ចំណូលអញ្ចឹងពួកគាត់មានលុយណាមកតិចដែលទំនិញរបស់គាត់ដែលគាត់នាំចូលមកអញ្ចឹងហើយនេះហើយជាចំណុចមួយដែលគាត់អត់ខ្វល់ខ្វាយពីប្រជាជនក៏អត់មានជារញ្ញវត្ថុឬក៏ជាកដាស់ប្រាក់ជាលុយអីដើម្បីមកទិញនៅទំនិញឬក៏របស់ដែលគាត់នាំចេញក៏ដូចជាប្រេងឯងគាត់បានផលិតមកអញ្ចឹងប្រជាជនអត់មានថវិកាគ្រប់គ្រាន់សម្រាប់ទិញឯងចានេះគឺជាចំណុចមួយដែលយើងគួរតែស្វែងយល់សម្រាប់អ្នកធ្វើអាជីវកម្មឬក៏ធ្វើ business អីពេលដែលយើងធ្វើពេលគេថាយើងក៏ត្រូវតែខ្វល់ខ្វាយពីប្រជាជនដែរហ៎ដូចជារដ្ឋាភិបាលអញ្ចឹងក៏ត្រូវតែខ្វល់ខ្វាយពីសុខទុក្ខប្រជាជនកាលណាបើសិនជាប្រជាជនអត់រីចម្រើនកាលណាប្រជាជនសុខភាពអត់ល្អកាលណាជីវភាពក្នុងគ្រួសារប្រជាជនកាន់តែដណ្ដើមប្រជាជនមានកម្លាំងកំហែងណាមានទឹកចិត្តណាដើម្បីលុយណាដើម្បីទៅបងពុនឲ្យរដ្ឋាភិបាលអញ្ចឹងកាលណាប្រជាជនរកបានអញ្ចឹងប្រជាជនក៏អត់មានលុយសម្រាប់បងពុនក៏ដូចជា
ទិញនៅរបស់របរផ្សេងផ្សេងនៅមកប្រើប្រាស់បានអញ្ចឹងធ្វើឲ្យសង្គមនាសម័យហ្នឹងគឺចាប់ផ្ដើមធ្លាក់ចុះហើយកាលណាប្រជាជនធ្លាក់ប្រទេសហ្នឹងគឺចាប់ផ្ដើមធ្លាក់ចុះហើយណាឡើងរីចម្រើនអភិវឌ្ឍអីឡើងកើតហើយអូខេអញ្ចឹងយើងមួយទៀតវិស័យមួយទៀតគឺទៅលើវិស័យវប្បធម៌ហ៎អញ្ចឹងហូឡង់ក៏បាននាំមកនៅរបៀបអប់រំបែបបច្ចាំប្រទេសគឺដើម្បីផ្ដល់នៅជំនាញនិងចាំបាច់មួយចំនួននៅក្នុងការប្រើប្រាស់ទៅលើសេដ្ឋកិច្ចអន្តរជាតិដែលកំពុងតែរីកសាយហើយសាលាល្អល្អដែលបានប្រើប្រាស់ភាសាហូឡង់ហើយប៉ុន្តែការចូលរៀនតាមសាលាទាំងអស់ហ្នឹងគឺមានការលំបាកចំពោះប្រជាជនឥណ្ឌូនេស៊ីក្រៅពីទទួលអ្នកទទួលបានអាហារូបករណ៍ចំនួនតូចសាលាទាំងនោះគឺបានកំណត់នៅលក្ខន្តិកៈចំពោះកូនអ្នកចំពោះកូនរបស់អ្នកជនជាតិអ្នកក្រីក្រក៏ដូចជាកូនមន្ត្រីរាជការរដ្ឋាភិបាលអញ្ចឹងហើយក្រៅពីសាលាអប់រំបែបសាសនាសាលារៀននានាគឺយកភាសាតាមតំបន់មកប្រើប្រាស់ដូចជាភាសាជាតិមានលក្ខណៈងាយស្រួលនៅក្នុងជាការទទួលនិងការអប់រំនិងដោយប្រើប្រាស់ទៅលើភាសាផ្សេងៗហេតុនេះហើយទើបក្រោយបានបញ្ចប់នៃសកលអាណានិគមហូឡង់អត្រាអ្នកចេះភាសាហូឡង់គឺមានចំនួនតិចតួចជាងភាសានានានៅក្នុងក្រោមអាណានិគមនៅក្នុងអឺរ៉ុបផ្សេងៗទៀតបីយើងនិយាយអំពីឥណ្ឌូនេស៊ីនៅក្នុងសម័យអាណានិគមជប៉ុននិងហូឡង់ជាថ្មីជាងក្រោមការរបបគ្រប់គ្រងរបស់ជប៉ុននិងការប្រកាសឯករាជ្យជប៉ុនបានចូលមកត្រួតត្រានៅឥណ្ឌូនេស៊ីនៅក្នុងខែមីនាឆ្នាំ1942ពេលដែលជប៉ុនមកដល់ដំបូងជប៉ុនគឺបានទទួលស្វាគមន៍មកពីសំណាក់ប្រជាជនឥណ្ឌូនេស៊ីដោយសារពួកគេបានទទួលនៅឯករាជ្យអំពីហូឡង់ថែមទាំងជាប់ចិត្តជាមួយនឹងជាខ្លាំងជាមួយនឹងពាក្យស្លោករបស់ជប៉ុនដែលមានពាក្យស្លោកថាជប៉ុនគឺជាពន្លឺរស្មីនៃអាស៊ីជាមែនថាគាត់យល់ថាជប៉ុនគឺជាពន្លឺមួយគឺជាព្រះអាទិត្យមួយគឺជាពូលមួយសម្រាប់បំភ្លឺនៅតែដីរបស់គាត់ហើយមិនយូរប្រហែលប្រជាជននៅឥណ្ឌូនេស៊ីក៏បានសិក្សានិងស្វែងយល់ឃើញថាពួកគេជាអ្នករួមគ្រួអំពីការគម្រាមកំហែងប្រមាថនិងមើលងាយពុតអំពីពួកជនជាតិជប៉ុនទៅវិញបើទោះជាយ៉ាងណាក្តីក៏គោលនយោបាយរបស់គ្រប់គ្រងរបស់ជប៉ុនក៏បានផ្ដល់នូវផលចំណេញខ្លះៗនៅក្នុងរយៈពេលដ៏វែងអស់ទៅដល់ឥណ្ឌូនេស៊ីដែរជាមួយដូចជាការគ្រប់គ្រងរដ្ឋមានកម្រិតខ្ពស់ដែលគេបានធ្លាប់ទទួលបាននៅក្នុងរបបអាណានិគមមុនមុនជាស្ដែងនៅក្នុងឆ្នាំ1945មហាជនបានប្រើប្រាស់នៅភាសាហូឡង់នៅក្នុងពេលដែលជប៉ុនគ្រប់គ្រងហើយមួយទៀតគឺប្រមូលផ្ដុំនៅយុវជនឥណ្ឌូនេស៊ីនិងផ្ដល់ការពុកខាត់ផ្នែកយោធាមានការផ្នែកទាហានដើម្បីជួយច្បាំងជប៉ុនទប់ទល់ជាមួយនឹងការត្រួតត្រាជាថ្មីនៃកម្លាំងរបស់ពួកហូឡង់នៅក្នុងចន្លោះឆ្នាំ1945និងឆ្នាំ1949មួយទៀតគឺដោះលែងនៃមេដឹកនាំជាដែលជាអ្នកស្នេហាជាតិនិយមពីពន្ធនាគាររួមទាំងស៊ូកាណូផងនៅក្នុងលក្ខខណ្ឌគ្រប់គ្រងនៅកិច្ចការសង្គ្រាមណាក្រោយមកអាមេរិកបានទម្លាក់គ្រាប់បែកប្រាបាណូចំនួន2គ្រាប់ទៅលើប្រទេសជប៉ុនសង្គ្រាមនៅប៉ាស៊ីហ្វិកក៏បានបញ្ចប់ហើយលោកស៊ូកាណូនិងមេដឹកនាំជាតិនិយមជាច្រើនគណៈក៏បានប្រកាសឯករាជ្យទៅលើឯកតោភាគីហើយសាធារណរដ្ឋឥណ្ឌូនេស៊ីក៏បានចាប់បដិសន្ធិឡើងនៅថ្ងៃទី17ខែសីហាឆ្នាំ1945
យើងគឺចាប់ដាក់សន្ធិឡើងទទួលបានឯករាជ្យគឺនៅក្នុងឆ្នាំ1945គឺមានការដឹកនាំមកពីលោកស៊ូកាណូមកទីនេះយើងមានអាណានិគមហូឡង់ជាលើកទី2ជាប្រទេសហូឡង់បានដាក់អាណានិគមជាលើកទី2នៅក្នុងឥណ្ឌូនេស៊ីហូឡង់បានច្រានចោលទៅលើសេចក្តីប្រកាសឯករាជ្យរបស់ហូឡង់ទៅដោយការអះអាងអំពីភាពច្បាស់លាស់របស់រដ្ឋាភិបាលរបស់ខ្លួនហូឡង់បានចាប់ផ្ដើមដំណើរការគ្រប់គ្រងឥណ្ឌូនេស៊ីសារជាថ្មីនៅពាក់កណ្ដាលឆ្នាំ1946នៅរហូតដល់នៅខែធ្នូឆ្នាំ1949កិច្ចព្រមព្រៀងមួយបានសម្រេចឡើងជាចុងក្រោយរវាងសាធារណរដ្ឋឥណ្ឌូនេស៊ីនិងហូឡង់ដែលជាកិច្ចបញ្ចប់នៅសង្គ្រាមនិងកិច្ចបញ្ចប់នៅការគ្រប់គ្រងអាណានិគមហូឡង់ទីមួយយើងនិយាយអំពីឥណ្ឌូនេស៊ីក្រោយទៅពេលដែលទទួលបានឯករាជ្យជាឥណ្ឌូនេស៊ីទៅពេលដែលទទួលបានឯករាជ្យហើយនៅក្នុងថ្ងៃទី30ខែកញ្ញាឆ្នាំ1965ទីហ៊ានជាន់ទាបមួយក្រុមដែលបានធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលឥណ្ឌូនេស៊ីដែលដឹកនាំទៅដោយឧត្តមសេនីយ៍ Suharto ដែលដឹកនាំដោយឧត្តមសេនីយ៍ Suharto ដោយធ្វើការផ្លាស់ប្ដូរជាថ្មីនៅរចនាសម្ព័ន្ធនិងការរៀបចំនយោបាយឥណ្ឌូនេស៊ីហើយពួកគេហៅរដ្ឋាភិបាលថ្មីរបស់ខ្លួនហៅថាចំណាត់ការថ្មីផ្ទុយគ្នាទៅនឹងរបៀបចំណាត់ការចាស់របស់លោកប្រធានាធិបតី Sukarno ហើយការចាប់ផ្ដើមនេះដំបូងគឺនៅឆ្នាំ1965រដ្ឋាភិបាលនឹងបានរៀបចំជាថ្មីរបស់ប្រធានាធិបតី Suharto ដែលមានវិបត្តិសេដ្ឋកិច្ចកើតឡើងជាអតិផរណាហេដ្ឋារចនាសម្ព័ន្ធសង្គមទុនខ្សោយនិងសេដ្ឋកិច្ចធ្លាក់ចុះស្រុតយ៉ាងខ្លាំងនៅក្នុងរយៈពេលជិត30ឆ្នាំក្រោយមកទើបមានសេដ្ឋកិច្ចមានលំនឹងនិងទទួលបានលទ្ធផលល្អប្រសើរឡើងវិញស្រូវជាអាហារស្បៀងយ៉ាងសំខាន់ជាងគេប្រជាជនឥណ្ឌូនេស៊ីពាក់កណ្ដាលដែលមានរបរជាអ្នកកសិកម្មមែនជាអ្នកដាំទៅលើស្រូវដាំដំណាំស្រូវប៉ុន្តែទិន្នផលកសិកម្មនៅឥណ្ឌូនេស៊ីគឺមានទាបមិនអាចផ្គត់ផ្គង់នៅប្រជាជននៅក្នុងតំបន់ឥណ្ឌូនេស៊ីហ្នឹងក៏ដល់ច្រើនបានហើយអញ្ចឹងមានន័យថាគាត់មានប្រជាជនច្រើនអញ្ចឹងការផលិតនៅស្រូវវាបានតិចជាងមិនអាចផ្គត់ផ្គង់គ្រប់គ្រាន់លើនៅក្នុងសតវត្សឆ្នាំ1950និងឆ្នាំ1960ប្រទេសឥណ្ឌូនេស៊ីគឺនាំអង្ករចូលយ៉ាងច្រើនរហូតដល់ឆ្នាំ1979កសិកម្មមានការរីកចម្រើននិងទិន្នផលស្រូវមានការកើនឡើងជាខ្លាំងហើយធ្វើឲ្យជីវភាពប្រជាជនគឺបានបំរើបំរួលនិងគូគាត់សង្កល់នៅក្នុងឆ្នាំ1983ផលិតផលស្រូវនៅឥណ្ឌូនេស៊ីក៏បានលើសនៅតម្រូវការនៅក្នុងស្រុកជាលើកដំបូងគឺរយៈពេលប្រហែលជា100ឆ្នាំកន្លងមកនេះនេះហើយគឺជាជោគជ័យរបស់រដ្ឋាភិបាលនៅក្នុងគោលនយោបាយកសិកម្មក្នុងពេលចុងក្រោយឥណ្ឌូនេស៊ីក៏បានប្រែក្លាយទៅជាការអនុវត្តនយោបាយបម្រើហើយការនាំចូលនៅក្នុងផ្នែកកសិកម្មទៅកាន់នយោបាយផ្ដោតទៅលើនាំចេញវិញជាងមានថាគាត់ផ្លាស់ប្ដូរពីមុនគឺគាត់ជាប្រទេសមួយដែលនាំចូលស្រូវអំពីប្រទេសជិតខាងជាច្រើនចូលមកកាន់កន្លែងគាត់ដើម្បីទទួលបានស្រូវនោះមកធ្វើជាអាហារបរិភោគប៉ុន្តែក្រោយមកគាត់បានផ្លាស់ប្ដូរក្លាយទៅជាអ្នកផ្គត់ផ្គង់ស្រូវទៅឲ្យប្រទេសជិតខាងទៅវិញនេះហើយជាគោលនយោបាយមួយដែលជោគជ័យដំបូងគេបង្អស់ណាឥណ្ឌូនេស៊ីគឺជាប្រទេសដែលនាំចេញនៅវាយនភ័ណ្ឌគ្រឿងអលង្ការកែច្នៃណាមានដូចជាកវលកងដៃអញ្ចឹងទៅហើយនឹងសម្លៀកបំពាក់និងសេវាកម្មផ្សេងផ្សេងទៀតហើយកំណើនសេដ្ឋកិច្ចនៅក្នុងរយៈពេល30ឆ្នាំចុងក្រោយនេះគឺបានបង្ហាញអំពីចំណាត់ថ្នាក់និងជាប្រទេសដែលរីកចម្រើនលូតលាស់ជាថ្មីផ្នែកសេដ្ឋកិច្ចណាអូខេក្រោយពីពេលដែលបានសិក្សាមេរៀននេះជាន់
អញ្ចឹងបងប្អូនកុំភ្លេចឆ្លើយសំណួរនៅចុងមេរៀនរបស់យើងគឺយើងមាន4សំណួរទី1គឺយើងសួរអំពីឥណ្ឌូនេស៊ីស្លាប់ក្រោមអាណានិគមប្រទេសណាខ្លះនៅពេលណាខ្លះអញ្ចឹងតែឆ្លើយមកតើឥណ្ឌូនេស៊ីស្លាប់ស្ថិតក្រោមអាណានិគមរបស់ប្រទេសណាខ្លះហើយស្លាប់ស្ថិតនៅក្នុងឆ្នាំណាណាទី2គឺយើងតើអាណានិគមហ្លង់ធ្វើឲ្យប្រទេសឥណ្ឌូនេស៊ីទទួលបាននូវគុណសម្បត្តិនិងគុណវិបត្តិអីគេខ្លះទី3គឺយើងនិយាយអំពីក្រោយពេលទទួលបានឯករាជ្យហូឡង់តើឥណ្ឌូនេស៊ីមានសេដ្ឋកិច្ចដូចម្ដេចទី4ចូលនិយាយអំពីការចលនាតស៊ូនៃទាមទារឯករាជ្យរបស់ប្រជាជនឥណ្ឌូនេស៊ីអូខេអញ្ចឹងបងប្អូនទាំងអស់គ្នា complete ឆ្លើយសំណួរនេះទាំងអស់គ្នាហើយបើចូលចិត្តនឹង control video លោកគ្រូ complete ជួយចុច subscribe ក៏ដូចជាដាក់សញ្ញា notification មកនៅមួយផងដើម្បីទទួលបានរាល់ការ upload video ថ្មីថ្មីបងលោកគ្រូជាបន្តបន្តទៀតបាទអរគុណច្រើនជម្រាបលា Thank you.